ម៉ាណែតបានដាស់តឿនក្រុមយុវជនបកត្រូវបន្តរួមគ្នាថែរក្សាសន្តិភាពដោយមិនត្រូវធ្វេសប្រហែសឡើយថ្លែងក្នុងពិធីសម្ណែសម្ណាលជាមួយក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តពោធិ៍សាត់នាថ្ងៃច័ន្ទទី19ខែមិថុនាឆ្នាំ2023បណ្ឌិតហ៊ុនម៉ាណែតបានថ្លែងថាសន្តិភាពដែលយើងទាំងអស់គ្នាកំពុងទទួលបានដោយបច្ចុប្បន្ននេះគឺបានកាត់ឡើងដោយលំបាកបំផុតប៉ុន្តែអាចនឹងបាត់បង់ទៅវិញយ៉ាងភ័យស្រួយគ្រប់ពេលវេលាបណ្ឌិតហ៊ុនម៉ាណែតបានលើកឧទាហរណ៍នៅព្រឹត្តិការណ៍ថ្ងៃទី18មីនាឆ្នាំ1970ដែលពេលនោះបាននាំកម្ពុជាដែលមានសន្តិភាពធ្លាក់ចូលក្នុងសង្គ្រាមស៊ីវិលនិងសង្គ្រាមបាននាំប្រទេសធ្លាក់ចូលក្នុងរបបកាប់សម្លាប់ខ្មែរក្រហមនិងសង្គ្រាមបានអូសបន្លាយរហូតដល់28ឆ្នាំទើបអាចពន្លត់បានតាមរយៈនយោបាយឆ្នះឆ្នះដាក់ចេញដោយសម្ដេចតេជោហ៊ុនសែនបណ្ឌិតហ៊ុនម៉ាណែតបានដាស់តឿនយុវជនបកត្រូវមានភក្តីភាពចំពោះជាតិសាសនានិងព្រះមហាក្សត្រនិងលោកបានចាត់ទុកថាភក្តីភាពទាំងនេះគឺជាឆន្ទៈដ៏ស្មោះត្រង់របស់សមាជិកនិងសមាជិកាគណបកប្រជាជនកម្ពុជាគ្រប់រូបបណ្ឌិតហ៊ុនម៉ាណែតបានដាស់តឿនយុវជនបន្តវេនត្រូវគោរពនិងផ្ដល់តម្លៃចំពោះគំរូវីរភាពនិងពលីកម្មរបស់អ្នកចំនួនមុនហើយថែរក្សាឲ្យបានដាច់ខាតនូវស្មារតីនៃការស្រឡាញ់សន្តិភាពនឹងការបង្រួបបង្រួមជាតិ